បាញ់ឆាវស្នាដៃកូនខ្មែរមើលសម្រស់បាញ់ឆាវខ្ញុំនេះល្អអត់នេះមើលទៅគួរឲ្យឆ្ងាញ់បាញ់ឆាវសានេះមានអារម្មណ៍ថាដូចស្ទើរបន្លែដោយសារតែបន្លែមានតែជីគ្រប់មុខតែសក់ហើយនឹងសាឡាត់តែប៉ុណ្្នឹងឯងតែភាគច្រើនគឺយើងចូលចិត្តញ៉ាំតែម៉ានទៅខ្ញុំឯងនិយាយពីថាមានកិត្តិយសណាលោកអើយឲ្យទៅផ្ទះគាត់កម្មវិធីលើកណាសឹងថាហៅទៅរាល់លើកបានទៅខ្លះក៏ចាក់បាញ់ឆាវសានេះក៏រៀងប្លែកបន្តិចឡើងសារខ្លួនឯងធ្វើខ្លួនឯងបើរត់ដងវិញទៅតែខ្លួនទេគ្រាន់តែទៅដល់យើងឆាសាច់ឆាអីអញ្ចឹងណាទៅបន្លែអីក៏គេរៀបចំហសឹងហើយអស់ដែរថ្ងៃនេះខ្ញុំទៅរកទិញគ្រឿងផ្សំនៅសាមអាំងម្ដងនិយាយទៅខ្ញុំទៅទិញសាច់ជ្រូកនៅកន្លែងមួយចំនួន2គីឡូ2គីឡូបានមកដល់កន្លែងហើយនឹងមានអារម្មណ៍ថាដូចតិចដល់ហើយ2គីឡូស្ទើរក៏ផ្ញើបងស្រីនៅកន្លែងធ្វើការមុនគាត់មកហ្នឹងប្រាប់ឲ្យគាត់ជិះចូលជួយទិញថែមកន្លះគីឡូទៀតហើយណាមួយត្រូវផ្ញើគាត់ទិញកាពើផងដោយសារនៅផ្សារនេះគឺរកទិញអត់បានចាំគេកិនសាច់ជ្រូករៀងយូរដែរខ្ញុំក៏ដើរហួរមករកទិញបន្លែសិនទៅបន្លែនេះកន្លែងមួយដែរថ្ងៃនេះឃើញតែសក់អត់សូវល្អសោះតែល្អតែសក់ស្អៅវិញដល់ពេលអញ្ចឹងខ្ញុំមិនសូវហ៊ានទិញច្រើនដោយសារតែសក់ស្អៅរៀងរឹងហើយណាមួយដូចគេអត់សូវនិយមផ្ទាប់ជាមួយបាញ់ឆាវអីនេះក៏យកមកល្មមទៅហើយមកមើលសាឡាត់ស្រួយវិញគឺនៅសល់តែ2គុំទេតែសក់អសាឡាត់ខ្មែរយើងក៏នៅសល់តែបន្តិចទេនិយាយទៅសល់ហ្មងគឺខ្ញុំប្រហើយយកទាំងអស់នឹងឯងនៅតែអត់គ្រាន់ទៀតបន្លែទិញនិយាយលើស្ដាយម្ដងអីហ្នឹងគឺប្រហើយឲ្យកន្លែងគាត់បាន1គីឡូខ្ញុំដើរទៅមុខទៀតទិញបាន1គីឡូទៀតនៅកន្លែងគាត់នេះស្ដាយគាត់ល្អខ្លាំងមែនទែនអត់មានទឹកអីសើមញ៉ៃញ៉ៃទេហើយនិយាយដល់អានេះនេះគេបដោះរបៀបនេះប៉ុន្តែរៀងខ្លីៗអញ្ចឹងមកកន្លែងមកខ្ញុំវិញឡងវែងទលូលូស្អាតដែរសិតក្រៀមចំនួនមួយខាំនិយាយទៅដាក់មួយខាំមកល្មមជាមួយនឹងសាច់នឹងហ្មងមកដោយសារផ្សិតក្រៀមមួយខាំបានរៀងក្រាលដែរហ្នឹងណាហើយស្ដាយដីនេះខ្ញុំទិញតែ2000ទេដោយសារស្មានអាគ្រាន់ហើយទៅទិញថែមទៀតអើយនិយាយទៅទិញឡើងមើលទៅប៉ាន់អត់ត្រូវរហូតដោយសាររត់ដងខ្លួនឯងដែរដល់កន្លែងធ្វើការវិញរហូតគឺថាអត់ហ៊ានសម្រាកទេតន់មេអត់តន់មកដល់យើងក៏ត្រៀមអីខ្លះខ្លះទៅណាដែលស្គមឲ្យទៅដល់នោះវាស្វាន់ជាន់ពេកយកដាក់ត្រាំទឹកចោលទៅដើម្បីឲ្យវារីកចឹងណាបន្ទាប់មកខ្ញុំក៏ហាន់ខ្ទឹមប្រាំងនិយាយទៅខ្ទឹមប្រាំងនេះយើងចិត្តស្វក់លាងទឹកឲ្យស្អាតទៅហាន់ចកថងអញ្ចឹងទៅប្រចាំប្រវត្តិទៅដល់នោះធ្វើពឹកស្កន់ជន់ញ៉ៃញ៉ៃអីចិត្តខ្ទឹមប្រាំងខ្ទឹមអីហើយហ្នឹងផ្សិតយើងហ្នឹងហិចប្រើប្រើហើយមានខ្លះហិចមានខ្លះមិនទាន់ហិចចឹងខ្ញុំក៏បានយកមកចិត្តវាប្រើប្រើទៅហើយខ្ញុំក៏ដាក់ការ៉ុតចិត្តមកមើមទៅទុកមកកណាត់មើមទៀតយកដាក់ជាមួយទឹកត្រីធ្វើខ្ញុំនឹងបង្ហាញវិធីធ្វើស្នូលឲ្យឆ្ងាញ់និយាយតែនឹងឆ្ងាញ់ចំពោះខ្ញុំហើយនឹងអតិថិជនខ្ញុំតែអ្នកទាំងអស់គ្នាធ្វើរបៀបណាតែនេះខ្ញុំគ្រាន់តែចង់បង្ហាញពីអ្វីដែររបៀបដែលខ្ញុំធ្វើអញ្ចឹងណាអ្នកខ្លះជាមួយស្នូលហ្នឹងគេចូលចិត្តដាក់កាដូងកាអីដើម្បីទៅខ្ញុំគ្រាន់តែទៅដល់ហ្នឹងមានគ្រឿងយើងចាប់ផ្ដើមឆាពុកពុកហ្មងដល់ពេលអញ្ចឹងអត់យូរជាមួយនឹងការ៉ុតហ្នឹងខ្ញុំដាក់ឆាម្លិញចូលគ្នាហ្មងទៅដោយសារតែយើងម្លិញវាទៅគឺកាន់តែឈ្ងុយហ្មងផ្សិតហ្នឹងយើងដាក់ឆាយកហ្មងគឺអត់សូវហ្មងទេតែម្លិញហ្នឹងគឺយើងដាក់ប្រេងចំណែកឯកាពើអីខ្ញុំកាត់ព្រួយកាត់អីលាងទឹកហើយឡើងស្អាតដែរទៅដល់ដាក់ប្រេងមិនបាច់ដាក់ខ្ទឹមដាក់អីទេដាក់ប្រេងឲ្យខ្ទះក្តៅយើងចាក់កាពើនឹងចូលដើម្បីឲ្យកាពើនឹងវាក្រហមស្អាតទៅយើងឆាពួកអស់នឹងម្លែកម្លែកមកពេលយើងឆាឆ្អិនហើយចាំយើងចាក់ចូលគ្នាបើយើងធ្វើលាយគ្នាវាអត់សូវក្រហមល្អអញ្ចឹងណាហើយកុំភ្លេចបងរ៉ូឌីបន្តិចតិចផងខ្ញុំអត់ប្រើប៊ីចេងទេខ្ញុំដាក់តែរ៉ូឌីចំពោះឆាសាច់វិញយើងចាក់សាច់ចូលខ្ទះអញ្ចឹងទៅហើយបាច់ដាក់ប្រេងឆាប្រេងអីដោយសារសាច់ជ្រូកកិននឹងគឺគេធ្វើសាច់ជ្រូក3ជាន់យើងអត់ខ្វះទេខ្លាញ់ហើយណាមួយវាចេញទឹកមកផងយើងមកងាស់វាឲ្យឆ្អិនឲ្យរៀងគោកទឹកនិយាយទៅបើសិនជាយូរពេកយើងអាចដួសអាទឹកសាច់ជ្រូកហ្នឹងចោលក៏បានដែរខ្ញុំងាស់ដងខ្ញុំដួសចោលខ្លះខ្លះអញ្ចឹងពេលដែលយើងមកងាស់សាច់ជ្រូកចោលហ្នឹងខ្ញុំឆ្លៀតមកលាងបន្លែស្ដាយបដោះអីនេះនិយាយទៅអាពួកស្ដាយបដោះអីហ្នឹងណាគឺយើងត្រូវលាងឲ្យវាស្រស់ទឹកល្អដើម្បីកុំឲ្យពេលដាក់ជាមួយបាញ់ឆាវទៅវាអេកអេកនិយាយទៅស្ដាយបដោះថ្ងៃនេះមានឡើងពីរធឺមានវែងមានខ្លីអញ្ចឹងណាលាងវាមើលតែឲ្យសទឹកនិយាយទៅលាងមកស្អាតតាមតម្រូវការគ្រួសារយើងលាងស្ដាយលាងអីហើយនឹងរៀបចំបេះបន្លែ លែយកមកត្រាំទឹកចោលឲ្យហើយអញ្ចឹងណានិយាយទៅអាពួកនេះយើងនៅត្រាំទឹកឲ្យវានេះក៏បានដែរដើម្បីឲ្យវាមើលទៅកាន់តែស្រស់បើយើងស្រង់មករៀបចំទុកយូរនោះក៏មើលទៅក្រៀមក្រៀមអត់គួរឲ្យចង់ញ៉ាំទេបន្លែហ្នឹងមកកធនធំប៉ុណ្ណឹងអីអត់គ្រាន់ទេណាគឺត្រូវទៅទិញឡើងមួយជើងទៀតដល់ខ្ញុំមកលាងបានតិចបានអូននេះមកជួយលាងទៅឲ្យខ្ញុំក៏ងាកទៅដាក់គ្រឿងសាច់ឆាតាបេះវិញហ្នឹងហើយមើលទៅកន្លែងទៅសាច់ខ្ញុំរៀងឆ្អិនហើយរៀងគោកទឹកក្រាលដែរខ្ញុំដាក់អំបិលស្ករប៊ីចេងដាក់ប៊ីចេងឲ្យមានរ៉ូឌីព្រៀងខ្យងអីចឹងទៅជាពិសេសកុំភ្លេចទឹកហើយឆាយើងដាក់ស្ករត្នោតអញ្ចឹងមកនិយាយទៅដាក់ស្ករត្នោតហើយជាតិជាងស្ករសឆ្ងាញ់មែនតែនចំពោះស្លអាគ្រឿងឆាគ្រឿងអីនេះផ្ទះវិញណាទូយើយទូចសាច់តែ2គីឡូកន្លះសតដាក់ទៅឡើងពេញល្មមហូរទៅច្រវល់ឡើងអត់ចង់កើតព្រោះว่าច្រវល់ខ្លាំងមែនតែសាច់លីងនឹងវិញណាយើងមិនបាច់ចាំធ្វើប្រៃពេកអីទេគឺថាប្រៃផ្អែមមកល្មមមកជាតិអញ្ចឹងទៅមិនឲ្យទៅភ្លក់កាលណាចេះតែស្ទើអាជាតិឈ្ងុយពីទឹកស្អៀវក៏ចាក់ថែមបន្តិចទៀតទៅសាច់យើងគោកទឹកប៉ុណ្ណឹងហើយយើងចាប់ផ្ដើមដួសអាគ្រឿងដែលយើងឆាមានដូចជាផ្សិតកាពើការ៉ុតអីហ្នឹងដាក់ចូលមកច្របល់ជាមួយគ្នាទៅខ្ញុំអត់ដាក់បានច្រើនទេដោយសារខ្ទះទូចយើងដាក់បានម្ដងមួយវែកម្ដងមួយវែកច្របល់តិចតិចតិចអញ្ចឹងនឹងឯងដល់ពេលអញ្ចឹងហ្នឹងវាថាអើយពិបាកមែនតើថ្នមបើមិនថ្នមទេហ្នឹងគឺខ្ចាយពេញហ្នឹងដាក់ខ្ទឹមបារាំងចូលទៅគឺហៀដល់ពេលអញ្ចឹងខ្ញុំរកឆ្នាំងអាធំនិយាយទៅខ្ទឹមបារាំងវិញយើងមិនចាំឆាអីជាមួយសាច់ហ្នឹងឯងយើងដាក់ពីក្រោមនៅបាតឆ្នាំងដែលយើងត្រូវចាក់សាច់ហ្នឹងចូលខ្ញុំចាក់សាច់ហ្នឹងចូលទៅហើយយើងច្របល់អាភ្លាមភ្លាមហ្នឹងដល់ពេលអញ្ចឹងខ្ទឹមបារាំងយើងស្លោកល្មមឆ្ងាញ់ហ្មងវាអត់អាលួយពេកអីពេកនិយាយទៅខ្ញុំចូលចិត្តធ្វើអញ្ចឹងឲ្យខ្ទឹមបារាំងនៅឈប់ឈប់ហ្នឹងគឺឆ្ងាញ់ហ្មងឈ្ងុយណាសាច់ឆាខ្ញុំហើយឲ្យបានឡើងមកខ្ទះអ៊ុងអញ្ចឹងអត់បានថតឡើងមួយឆ្នាំងពេលច្របល់ជាមួយនឹងខ្ទឹមបារាំងហើយឡើងមួយឆ្នាំងធ្វើសាច់ចប់ខ្ញុំមកលាយម្សៅម្ដងម្សៅនេះយើងអត់ប្រើម្សៅកិនខ្លួនឯងទេណាឈ្នះតែកិនទៀតទេសម័យនេះហើយមានតែម្សៅកញ្ចប់ម្សៅពីរកញ្ចប់ដាក់ពងទា2គ្រាប់និយាយទៅដាក់តែ2គ្រាប់បានហើយល្មមដាក់ច្រើនពេកហ្នឹងក៏តុនសាច់ម្សៅអ្នកខ្លះវិញគេលាយជាមួយទឹកអីលាយជាមួយដូងក៏បានដែរតែខ្ញុំខ្ជិលក្បាច់ក្បោអីច្រើនដោយសារតែម្សៅម្សៅយើងទិញប៉ះចំយីហោខ្លះគឺមានម្សៅខ្ទិះដូងគេនៅក្នុងនឹងឈ្ងុយពងទាច្របល់ជាមួយម្សៅនឹងឲ្យបែកពងទាចូលជាល្បាយចាក់ទឹកម្ដងតិចម្ដងតិចទៅបានពងទាយើងនឹងវាចូលជាល្បាយហើយចាក់ទឹកឲ្យមកទលេគឺទៅឲ្យពងទាយើងគឺនៅកាកកាកដុំដុំនឹងហ្មងចំពោះម្សៅវិញគឺខ្ញុំអត់មានបានវល់ទឹកវល់អីទេពីកញ្ចប់ហ្នឹងគឺថាដាក់ស្មានយកស្មានយកមើលតែលបាយវារៀងល្មមចាក់សាកមើលទៅគឺត្រូវហើយនិយាយទៅអត់ដែរអីដែរវិញនេះខំមកចូលមើលខេឡូខ្ញុំមានបច្ចេកទេសអីគេលាយម្សៅឲ្យឈ្ងុយឲ្យឆ្ងាញ់អញ្ចឹងណាខ្ញុំថាមានអីទេអមអើយដូចតែគេដូចតែឯងនឹងទឹកខ្ញុំមិនដឹងទាំងវល់ផងនឹងស្នូយើងហើយនិយាយពីថាអើយឈ្ងុយជាតិជាមួយនឹងខ្ទឹមបារាំងនឹងអស់តឥឡូវដល់វគ្គលាយទឹកត្រីម្ដងនិយាយទៅទឹកត្រីខ្ញុំគឺនិយាយធ្វើខ្លាំងមែនតើអត់ប្រវត្តិចាំដាំទឹកដាំអីទេគេអ្នកខ្លះគេប្រើទឹកឆ្អិនហើយគេនៅតែដាំទៀតតែខ្ញុំថាដាំអត់ល្អឲ្យធ្វើឲ្យធំអាក្លិនខ្ទឹមក្លិនអើយអាបន្លែដែលយើងបង់លំអនៅក្នុងហ្នឹងវាឆាប់ខូចវិញទេអានេះបើយើងទុកយូរទុកអីក៏អត់នេះដែរបន្លែយើងស្រួយល្អបងអូនអាចយកទៅធ្វើតាមបានហើយដុតឆ្ងាញ់មែនតែនហ្មងគឺយើងប្រើទឹកខ្មេះមួយចានស្ករសមួយចានទឹកត្រីមួយចានហើយនឹងទឹក2ចានទឹកជាយើងហ្នឹងយើងដាក់ទឹកត្រជាក់ក៏បានទឹកក្តៅអ៊ុនៗក៏បានតាមចិត្តតែខ្ញុំចូលចិត្តប្រើទឹកត្រជាក់ឆ្ងាញ់ល្អជាងអញ្ចឹងណាខ្ញុំប្រើទឹកត្រីយើងលាយជាមួយទឹកខ្មេះគឺដិតឆ្ងាញ់ជាងជាមួយក្រូចឆ្មាឆ្ងាយយើងកុំភ្លេចនេះអែតការ៉ុតខ្ទឹមសខ្ទឹមក្រហមចិត្តវែងវែងខ្លីៗតាមតែយើងចូលចិត្តទៅជាមួយគ្រួសារខ្ញុំគេថាជូរលិចអាចគេអត់ចូលចិត្តញ៉ាំទេតែបងណាចូលចិត្តរសជាតិដិតជូរជូរអីហ្នឹងគឺថាដឹងអាពេញចិត្តលាយទឹកត្រីលាយអីហើយគឺដល់វគ្គចាក់បញ្ឆេវម្ដងនិយាយទៅសម្រាប់បញ្ឆេវយើងគឺថា